sống và có mặt căn Cambodia Flash News. លេលេខ្លួនម៉ាក់ Blackship Body Lotion ខ្លាញ់ខ្លាយកែច្នៃវិក្សប់នៅក្នុងស្រុកបន្លំប្រភពដើមដែលមានរោងចក្រនៅប្រទេសថៃប្រមាណជាង6តោនត្រូវបានគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយកបផកនិងកម្លាំងសមត្ថកិច្ចបង្ក្រាបបាននៅទីតាំងផ្ទះល្វែងនៅបរិយាពិភពថ្មីកម្ពុជាភូមិត្រពាំងសក្រំខុំបៃចានស្រុកអង្ស្នួលខេត្តកណ្ដាលនៅថ្ងៃទី26ខែធ្នូឆ្នាំ2022កន្លងទៅនេះ ទីតាំងប្រព្រឹត្តខុសច្បាប់នេះមិនអនុលោមតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដូច្នេះព្រះរាជអាជ្ញាសម្រេចឲ្យបិទទីតាំងដោយផ្អាកអាជីវកម្មជាបណ្ដោះអាសន្នក្នុងកសាងសំណុំរឿងបញ្ជូនទៅអយ្យការអមស្ដារដំបងខេត្តកណ្ដាលដើម្បីអនុវត្តតាមនីតិវិធីច្បាប់ក្នុងប្រតិបត្តិការបង្ក្រាបទីតាំងនេះកម្លាំងចម្រុះរបស់គណៈកម្មាធិការកបផកបានរកឃើញផលិតផលគ្រឿងសម្អាងជាច្រើនតោនរួមមានលួចផលិត ស្តុកទុកនិងចែកចាយផលិតផលគ្រឿងសម្អាងលេម៉ាក់ Blackship Body Lotion ខ្លាញ់ខ្លៃគ្មានបទដ្ឋានបច្ចេកទេសនិងគ្មានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលលួចក្លែងប្រភពនៃការផលិតលេជាផលិតផលរបស់ប្រទេសថៃដែលលួចផលិតដោយយកវត្ថុធាតុដើមដូចជាផលិតផលឱសថនិងគ្រឿងសម្អាងខ្លាញ់ខ្លៃមកលាយឡំបញ្ចូលគ្នាដើម្បីផលិតកែច្នៃគុណភាពផលិតផលគ្រឿងសម្អាងលេម៉ាក់ Blackship Body Lotion ខ្លាញ់ខ្លៃដែលខុសពីផលិតផលពិតទំនិញសុទ្
ដែលក្នុងចំណោមបុគ្គលិកទាំងនោះមានបុគ្គលិកមួយចំនួនជាអនិច្ចជនមិនតាន់គ្រប់អាយុក្នុងការបម្រើការងារដែលខុសនឹងច្បាប់របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងសន្និសីទសារព័ត៌មាននៅរុស្ស៊ីថ្ងៃទី28ខែធ្នូឆ្នាំ2021នេះក្រសួងមហាផ្ទៃលោកនាយឧត្តមសេនីយ៍មានសភានាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយបានថ្លែងដូចនេះថាຈັ່ງຈື່ງບານໂຄຄືນການລູດຜະລິດສະຕົກຕົກໃນໃຈໃຈຜະລິດຜົນຄືງສໍາອານມີມາສັບຕູ້ບາແບລັກຊິບສະກອດແບລັກຊິບປະເພດຄ້າຍແບລັກຊິບບໍດີໂລຊັນມີມີລະບົບປຶດຄ້າຍໄດ້ກົມມຸກອັນຕິດຕືອາຄັງກ້າວເວສັດແຕ່ລະບົບຢາລະບົບໂຄວິດດັກກະທຸນດັກອີ່ນັ້ນໃຫ້ອາອັນນັ້ນຂ້ອຍທ້ອບຈໍາລຽບບ້ອງບ້ອນຄັງດາມໃຫ້ຖ້າໂລຊັນນີ້ វាស្មើនឹងលេបដែរមូលហេតុស្មើនឹងលេបយើងមានរុនញើរុនញើនឹងគឺដកដង្ហើមដូចនេះអញ្ចឹងដូចចំមោះយើងអញ្ចឹងក្រាន់យើងដកដង្ហើមតាមរុនញើយើងបែកញើអានឹងស្រូបបឹកចូលទៅអល់អវយវៈដែលធ្វើការខាងក្នុងមានតាំងពីសួតមានតាំងពីកលៀនមានតាំងពីបេះដូង មានតាំងពីប្រកសាទមានតាំងពីលំពេងថ្លើមប្រមាត់គ្រប់ទាំងអស់អញ្ចឹងហើយបាទយើងថាអីចំពោះគ្រាន់តែលៀបលេលៀបនៅខាងមុខសោះមិនក៏វាមានគ្រោះថ្នាក់ដល់ប៉ុណ្ណឹងអានោះគឺថ្នាំសន្លប់ខ្លះគេដាក់តែលើដៃគេញីតែលើដៃអញ្ចឹងយើងសន្លប់ភ្លឹងណាអញ្ចឹងអាលេនេះក៏ដូចគ្នាយ៉ាងដែរប៉ុន្តែគេវាអត់គ្រោះថ្នាក់ឃើញភ្លាមទេលៀបត្រឹមតែថា មកទឹកឬក៏ដបងាយស្លសពភ្លឹងហ្មងអញ្ចឹងយើងត្រូវព្រួតដៃធ្វើទាំងអស់គ្នាមិនមែនថាអានេះតលតែគណៈកម្មការតលតែប៉ូលីសសេដ្ឋកិច្ចតលតែការពារស្អីកម្មសិទ្ធិបញ្ញាការពារសិទ្ធិអ្នកប្រើប្រាស់ឲ្យធ្វើទៅរួចទេកិច្ចការនេះវាត្រូវធ្វើរួមវាត្រូវតែសហការត្រូវតែសម្របសម្រួលនឹងសហការធ្វើការរួមគ្នា ទើបយើងបានសម្រេចផលទៅបានជាមួយគ្នានេះលោកនាយឧត្តមសេនីយ៍មានសុផានាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លាំងខ្លាយបានអំពាវនាវទៅដល់សាធារណជនទាំងអស់មេត្តាប្រុងប្រយ័ត្ននិងមិនឈប់រកការទិញផលិតផលលេខ្លាំងខ្លាយមកBlackSheep Body Lotion ពីបណ្ដាញសង្គម Facebook ទាំងនេះ Facebook account Bella Facebook page brand Blackship CEO Bella និង Facebook page Lechim Blackship បានសបស្ាយនិងលក់ចែកចាយផលិតផលម៉ាកខ្លាំងៗខាងលើដែលបានបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពអ្នកប្រើប្រាស់អរគុណសម្រាប់ការតាមដាន Cambodia Flash News Sunny Logistics ផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ